នេះគឺជាម៉ូដដែលពនស្ដីខ្ញុំកំងឥឡូវយើងមកមកមើលរបៀបធ្វើទាំងគ្នាអញ្ចឹងខ្ញុំបានទៅវាស់ចោផ្ទាល់នៅលើដៃពនខ្ញុំរួចហើយយកវាមកឈូសស្អាតបន្ទាប់មកបានយើងចាប់ផ្ដើមចូលមកធ្វើម៉ូដដំបូងឈូសហើយយើងយកឈូសបបសិនណែកុំឲ្យវាអស់អត់កុំឲ្យវាមានកតិកទីនៅវិញអញ្ចឹងណាបន្តទៀតគឺលាបទៅភ្ជាប់ដំបូងគេគឺលាបទៅភ្ជាប់បន្តមកទៀតគឺខាជាមួយនឹងពណ៌ចំហួយខ្ញុំប្រើពីពណ៌ហើយខ្ញុំលាបពណ៌ទី1នេះលើពីជាន់ដល់ពេលពណ៌ទី2នេះទៅមួយជាន់នេះពេលនេះរួចរាល់អស់ខ្ញុំប្រើជាមួយនឹង gel ពណ៌សយកមកគូសចុងសខ្ញុំមិនសូវគេគូទេចុងសនោះបាក់គូមែនទែនហើយអឺនៅសាបីវាទៅខ្ញុំប្រើពណ៌ខ្មៅខ្ញុំគូឆ្នៃមកតិចតិចតាមរូបភាពដែលគេកំងចាំពេលដែលយើងគូអីហើយខ្ញុំប្រើជាមួយនឹង gel បបនៅក្នុងវីដេអូគេហ្នឹងខ្ញុំបើថាគេប្រើ gel អីទេគូពពកលឿនហ្នឹងតែមាត់នេះខ្ញុំប្រើ gel បបទៅដើម្បីឲ្យគូជាងរៀងដូចគេអញ្ចឹងណាហើយកន្លែងខ្លះខ្ញុំបានកាត់ដោយសារតែថតអត់បានអត់បានថតអញ្ចឹងណាចិត្តទឹកកន្លែងខាត់មានទេដូចកន្លែងគូផ្កាយគូនេះខ្ញុំអត់បានមានដែរសូម្បីកន្លែងទឹកកន្លងមុនឈូនខ្ញុំអត់បានថតខ្ញុំភ្លេចភ្លេចឆាំងមកបន្តមកទៀតគឺយើងឈប់ប្រត់ជួយរួចរាល់យើងបោះសិនមុននឹងលាបទឹកកន្លងដើម្បីមកវាឈប់ជាមួយនឹងជក់យើងអញ្ចឹងណាតែប៉ុណ្ណឹងហើយ។